នយំស្រណដួងចិត្តណាក្រៀមក្រអង្ហើយសេចក្តីសង្ឃឹមមានចឹងដែរព្រលអកែវណែដូចលៀងរលំចាំក៏លែញញឹមដូចគ្រាដើមទីហេតុហើយចាន់ណាអើយដឹងទេតាមកពីអ្វី